ស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube Email TT នៅពេលនេះសូមជូននៅព័ត៌មានទាក់ទងទៅនឹងបច្ចុប្បន្នភាពនៃជំងឺ COVID-19 យោងទៅតាមផេកផ្លូវការរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី2ខែមករាឆ្នាំ2021មានករណីវិជ្ជមានវីរុស COVID-19 ថ្មីចំនួន2នាក់និងមិនមានអ្នកជាសះស្បើយក្រសួងសុខាភិបាលសូមគោរពជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបពីស្ថានភាពជំងឺ COVID-19 នៅកម្ពុជាដែលមានដូចខាងក្រោម1អ្នកមានវីរុស COVID-19 សរុបអ្នកមានវីរុស COVID-19 ទូទាំងប្រទេសគឺ381អ្នកស្ត្រី104អ្នកបុរស277អ្នកក្នុងចំនួននេះគឺមានអ្នកឆ្លងថ្មី2អ្នក2អ្នកជាសះស្បើយសរុបទូទាំងប្រទេសគឺមានចំនួន362អ្នកស្ត្រី86អ្នកបុរស276អ្នកអ្នកជាសះស្បើយថ្មីគ្មាន3អ្នកកំពុងសម្រាប់ព្យាបាលសរុបទាំងអស់គឺមានចំនួន19អ្នកនិងស្ត្រី18បុរសម្នាក់ចំពោះព័ត៌មានប្រចាំថ្ងៃទី2ខែមករាឆ្នាំ2021ករណីវិជ្ជមានវីរុស COVID-19 ថ្មីចំនួន2នាក់គឺជាពលករដែលធ្វើដំណើរមកពីប្រទេសថៃទី1គឺជាស្ត្រីជនជាតិខ្មែរអាយុ28ឆ្នាំមានអាស័យឋានស្នាក់នៅភូមិស្វាយធំឃុំបឹងរាំងស្រុកកំរៀងខេត្តបាត់ដំបងបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី31ខែធ្នូឆ្នាំ2020ពីស្ត្រីជនជាតិខ្មែរអាយុ24ឆ្នាំមានអាស័យឋានស្នាក់នៅភូមិស្វាយធំឃុំបឹងរាំងស្រុកកំរៀងខេត្តបាត់ដំបងបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី31ខែធ្នូឆ្នាំ2020គូក៏សម្គាល់ថាលទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់បុគ្គលទាំងពីរអ្នកខាងលើនេះផ្ដល់ដោយជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងខមិនមានករណីជាសះស្បើយនោះទេនៅថ្ងៃទី2ខែមករាឆ្នាំ2021ក្រសួងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះថ្នាក់ដឹកនាំមន្ត្រីបុគ្គលិកសុខាភិបាលនិងក្រុមគ្រូពេទ្យទាំងអស់នៅទូទាំងប្រទេសស្ថាប័ននិងអាជ្ញាធរពាក់ព័ន្ធទាំងអស់ទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិក្រុមគ្រូពេទ្យស្ម័គ្រចិត្តសម្ដេចតេជោធីតាអង្គការសុខភាពពិភពលោកមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺឆ្លងសហរដ្ឋអាមេរិកជាស្ថានប៉ាស្ទ័រកម្ពុជាវិជាស្ថានជាតិសុខភាពសាធារណៈនឹងមន្ទីរពិសោធន៍នៃមន្ទីរពេទ្យខេត្តសៀមរាបដែលបានខិតខំបំពេញភារកិច្ចយ៉ាងល្អប្រសើរបំផុតក្នុងការជួយពិនិត្យសុខភាពនិងស្រាវជ្រាវករណី COVID-19 ព្រមទាំងអ្នកប៉ះពាល់ទាំងអស់កន្លងមករួមទាំងការដាក់វិធានការនានាដើម្បីទប់ស្កាត់ការឆ្លងវីរុស COVID-19 នៅកម្ពុជាចាចឹងពាក់ព័ន្ធទៅនឹងករណីចា COVID-19 ថ្មីចាគឺយើងរកឃើញមានអស់ចំនួន2អ្នកទៀតក្នុងនោះផងដែរគឺសត្វតាជាពលករចាដែលធ្វើដំណើរមកពីប្រទេសថៃចាចឹងវិជ្ជមាន COVID-19 ចឹងប្រហែលថ្ងៃនេះគឺមានជាបន្តបន្តហើយភាគច្រើនគឺពាក់ព័ន្ធទៅនឹងបងប្អូនដែលគាត់ធ្វើដំណើរមកពីថៃតែម្ដងចាគឺជាពលករដូច្នេះហើយសម្រាប់បងប្អូនវិជ្ជាពលករចាដែលមកពីប្រទេសថៃចាសូមកុំភ្លេចដាក់ខ្លួននៅដឡៃឬក៏ទៅធ្វើចិត្តលស័កនៅតាមមណ្ឌលចាសសុខភាពឬក៏ទីតាំងដែលចាខាងក្រសួងសុខាភិបាលបានរៀបចំចាកុំព្យាយាមចាគេចវេសចាមកដល់ផ្ទះដែលវាជាការធ្វើប្រហែលមួយនាំឲ្យមានការឆ្លងចាអញ្ចឹងហើយគឺដើម្បីការពារទប់ស្កាត់ទាំងអស់គ្នាសូមគោរពទៅតាមកលការរបស់ក្រសួងសុខាភិបាលចាឲ្យបងប្អូនយើងគឺនៅតែបន្តជាមួយនឹងការថែរក្សាអនាម័យនិងការរស់នៅដែលមានគុណលាតចាជាពិសេសហ្នឹងគឺការចាជៀសវាងការជួបជុំគ្នាច្រើនចាឲ្យរក្សាអនាម័យដោយការសម្អាតដៃជាមួយនឹងអកលចលឬក៏ទឹកសាប៊ូចាយបានញឹកញាប់ផងដែរចាអញ្ចឹងខ្ញុំសូមបញ្ចប់ព័ត៌មានរបស់យើងតែត្រឹមប៉ុណ្ណេះចាសម្រាប់ព័ត៌មានជាបន្តទៀតនឹងផ្ដល់ជូនទៅដល់អស់លោកអ្នកនៅពេលក្រោយនៅក្នុងពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា